Lưu chung tiêu ao bằng đến rõ lý khá tí ká nâng chân nẹ nòm bịa cửa xu sổ khá bị bán bán thay xa ẩm biêu níu xa tiệt mây mà đón tiết nằm môn ní bằng tách đón bóng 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 lưu sả thán đa ca COVID bà chập bẩn Lưu chung tiêu bán thay xa thả vì rô COVID đập rộng bóng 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 ដោយម្ដងថាវានៅទីណានោះទេជាពិសេសនៅក្នុងរាជធានីភ្នំពេញនេះតែម្ដងដែលមានការចម្លងបន្តគ្នាលឿនណាស់នឹងឆ្លងបន្តទៅដល់ខេត្តមួយចំនួនរួចទៅហើយដូច្នេះនាពេលនេះនៅផ្ទះនឹងកុំធ្វើការចល័តពីកន្លែងមួយទៅកន្លែងមួយហើយមិនត្រូវការបង្កការជួបជុំច្រើនណាមួយនោះទេដូចជាពិធីមង្គលការឡើងផ្ទះពិធីបុណ្យសាសនាផ្សេងៗត្រូវពន្យាពេល គឺត្រូវតែធ្វើនៅពេលនេះជាចាំបាច់បំផុតដែលជាវិធានការការជួយដល់ការកាត់ផ្តាច់បាននៅការចម្លងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតជាអតិបរមាដែលជាវិធានការជួយដល់ការកាត់ផ្តាច់បាននៅការចម្លងពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតបានជាអតិបរមាការបញ្ឈប់ការជួបជុំឬការពន្យាពេលនៃការរៀបចំពិធីនានាល្អប្រសើរជាងការឆ្លងហើយអាចស្លាប់បានគ្រប់ពេលវេលានាពេលនេះ លោកជំទាវបានថ្លែងសង្កត់វិរុសបំលែងថ្មីនេះសហជាងនិងខ្លាំងជាងវិរុសនាពេលមុនៗដែលអាចធ្វើឲ្យបុគ្គលស្លាប់បានគ្រប់ពេលវេលាដែលថ្មីនេះយើងមានករណីស្លាប់មួយអ្នករួចទៅហើយហើយក៏នៅមានអ្នកដែលថិតនៅក្នុងសភាពធ្ងន់ធ្ងរមួយចំនួនទៀតផងដែរដែលក្រុមគ្រូពេទ្យកំពុងតែជួយសង្គ្រោះយ៉ាងមមាញឹកជាទីបំផុត ដូច្នេះសូមបងប្អូនថែរក្សាសុខភាពនិងមើលថែកូនចៅឲ្យបានល្អកុំឲ្យដើរចេញក្រៅរហូតដល់សម្រាប់មនុស្សពេញវ័យបើមិនមានការចាំបាច់ទេនោះសូមនៅផ្ទះល្អជាងការចល័តទៅកន្លែងនេះកន្លែងនោះដែលមិនមានភាពចាំបាច់ដែលមានហានិភ័យចម្លងវីរុសបំលែងថ្មីនេះខ្ពស់ណាស់សម្រាប់លោកអ្នកនាពេលនេះជាការក្រើនរំលឹកចុងក្រោយលោកជំទាវបានបញ្ជាក់ថាដំណាក់កាលនេះជាដំណាក់កាលលំបាកដែលបុគ្គលគ្រប់រូប មានកតាបកិច្ចចាំបាច់ក្នុងការចូលរួមអនុវត្តវិធានការសុខាភិបាលហើយរួមសាមគ្គីគ្នាប្រយុទ្ធនិងសត្រូវឥតស្រមោលនិងមិនដឹងថានៅទីណានោះទាំងអស់គ្នាបរាជ័យឬជោគជ័យលើការប្រយុទ្ធនិងសត្រូវ COVID-19 បំលែងថ្មីនាពេលនេះគឺអាស្រ័យលើការចូលរួមរបស់បងប្អូនទាំងអស់គ្នានិងសូមឲ្យបងប្អូនប្រជាប្រដ្ឋទាំងអស់មានសុខភាពល្អនិងជៀសផុតពីការចម្លងវីរុស COVID-19 បំលែងថ្មីនេះ នឹងជាផុតពីការចម្លងវីរុស COVID-19 បំលែងថ្មីនាពេលនេះផងដែរ។